បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលយើងគ្រប់គ្រង channel របស់ខ្ញុំបាទ Play Costo ថ្ងៃនេះខ្ញុំជិះវីដេអូទី3ដែលបានសន្យាថាកាលពីវីដេអូទី2ថាថ្ងៃនេះរៀនតង់ដូចឹងថ្ងៃនេះខ្ញុំបង្ហាញនៅតង់ដូចំពោះបងប្អូនហើយលើកទឹកចិត្តបងប្អូនរៀនជាមួយនឹង tempo សូមដាក់ចង្វាក់បា bolero យក bolero មកយក tempo ត្រឹម70ទៅបានហើយកុំឲ្យញាប់ពេកបងបាទតង់ដូគឺមានដូចតទៅសូមយកទីសិនដូរេមីបាទ3ម្រាមនេះតែខ្ញុំប្រាប់ពីវីដេអូទីមុន3ហើយនឹង4បាទ3 4អញ្ចឹងថ្ងៃនេះខ្ញុំបានបង្ហាញពីវីដេអូមុនហើយទី2មុនហើយថ្ងៃនេះខ្ញុំសូមបង្ហាញ1 2 3បាទ1 2 3 4បាទ1 2 3 1 2 3 4 5បាទ4 3 2 1 3 2 1 3 2 1បាទបាទប្រមូលអញ្ចឹងដើម្បីបងប្អូនរៀនចែក3នេះហើយនឹង4នេះហើយអញ្ចឹងបងប្អូនអាចយល់ហើយនេះតង់ដូគឺមានចាប់តាំងពីណប់ដូរេមីហ្វាសូឡាស៊ីដូស៊ីឡាសូហ្វាបាទអញ្ចឹងដូរេមីហ្វាសូឡាស៊ីដូរេមីហ្វាសូឡាស៊ីដូបាទមួយខ្ពស់ខ្ញុំដូចជាអត់សូវស្រួលខ្លួនអញ្ចឹងស្រ័យគាត់បានទេសូមអធិស្ឋានផងបាទដៃឆ្វេងគឺដូចគ្នាវីដេអូទី2លើកមុនខ្ញុំបានប្រាប់ហើយ5 3 4 3 4 3 5បាទពីយើងរត់5 4 3 2 1 3 2 1 4 3 2 1 3 2 1បាទអវិញមក1 2 3 1 2 3 4 1 2 3 1 2 3 4 5បាទបងប្អូនតន់ទេបាទអញ្ចឹងយើងធ្វើដៃ2បាទដូរេមីហ្វាសូឡាស៊ីដូដូស៊ីឡាសូហ្វាតង់ដូអាចនិយាយបានថាជា scale តង់ដូតាមដើម្បីដល់បងប្អូនហៅឈ្មោះវាមាន2ឈ្មោះចឹងបាទកុំឲ្យខាត់ពេលយូរគឺខ្ញុំនឹងបងប្អូន2ចំណុចឲ្យបងប្អូនយល់ចំពោះការលេងតង់ដូមួយហើយដើម្បីឲ្យយើងចាំនៅតង់ដូហ្នឹងបងប្អូនកុំភ្លេចរៀនតង់ដូហើយយកបទចម្រៀងដែលបងប្អូនចង់ចេះឬក៏បងប្អូនចូលចិត្តយកមកលេងនៅក្នុងតង់ដូហ្នឹងបាទកុំលេងតង់ផ្សេងរៀនពីតង់ហ្នឹងរៀនយកបទ1 2 3 4 5តាមអ្វីដែលបងប្អូនចេះយកមកលេងតែមួយតង់នឹងសិនមកឲ្យបងប្អូនចាំនៅតង់ដូសិននៅពេលបងប្អូនគិតថាបងប្អូនអាចយល់ហើយតង់ដូចាំបងប្អូនរៀនតង់មួយទៀតហើយយកបទហ្នឹងយកទៅលេងនៅតង់មួយទៀតបាទខ្ញុំលើកទឹកចិត្តបងប្អូនទៅចឹងបាទបងប្អូនអាចចាំតង់មួយមួយចឹងបើខាត់ពេលយូរខ្ញុំបង្ហាញជាមួយនឹងអាកូតង់ដូមានអាកូដូបាទលាក់ដូមកជាមួយនឹងក្របដូនេះហ្វាសូបាទលាក់កូហ្វាឡាស៊ីដូកូដូបាទស៊ីឡាសូហ្វាលាក់កូសូ7បាទលាក់កូដូហ្វាសូលាក់កូហ្វាឡាស៊ីដូបាទលាក់កូដូវិញស៊ីឡាសូហ្វាលាក់កូហ្វាខ្ញុំលើកចិត្តបងប្អូនប្រើ tempo មកស្ដាប់បានហើយបងប្អូនអាចរើសចង្វាក់បងប្អូនអាចដល់ចង្វាក់បាទ
បងប្អូនធ្វើទៅជាមួយតង់ដូដាក់ tempo មុំហើយរត់តពុករត់តួខ្មៅមួយរត់តួខ្មៅតពុកមួយរត់តួខ្មៅតពុកពីរបាទ tempo គឺមិនដែរទេរត់ឲ្យដល់ដៃទៅហើយមួយទៀតបាទលេងជាមួយបទចម្រៀងនៅក្នុងតង់ហ្នឹងបាទចាប់ផ្ដើមកុំភ្លេចណាចេះបទអីក៏ដោយយកមកលេងនៅក្នុងតង់ហ្នឹងតោះចាប់ផ្ដើមដូរមកមិនថាបទនេះឬក៏បទអារ៉ាពីយ៉ាពីឬបទអីដែលបងប្អូនចូលចិត្តស្រឡាញ់ចូលចិត្តហើយចង់លេងបងប្អូនអាចយកមកលេងក្នុងតង់មួយហ្នឹងហើយបងប្អូនរៀន scale do មួយហ្នឹងវាធ្វើឲ្យបងប្អូនឆាប់ចាំជាមួយនឹងតង់មួយហ្នឹងបន្ទាប់មកបងប្អូនជួបខ្ញុំនៅវីដេអូក្រោយព្រាមនឹងតង់មួយទៀតបាទគឺតង់ Sol Master ហើយបងប្អូនកុំភ្លេចតាមដានមួយខ្ញុំហើយមុននឹងបញ្ចប់ខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលនិយមគាំទ្រឆ្នាំរបស់ខ្ញុំបាទឆ្នាំរបស់ខ្ញុំបាទនេះគឺមានការបង្ហាញការដូចជាការលេងបទចម្រៀងសម្រាប់បងប្អូនដែលវគ្គដំបូងឬក៏អត់ចេះសោះរៀនដំបូងរហូតបងប្អូនចេះលេងបទហើយស្រួលទេច្បាស់បាទសូមអរគុណបាទហើយសូមអធិស្ឋានចំពោះលោកគ្រូដែលចេះបានច្រើនឬចេះខ្ញុំក៏សូមអធិស្ឋានលោកខ្ញុំបាទដោយសារខ្ញុំចេះបានតិចតួចប៉ុន្តែខ្ញុំចង់ចែករំលែកចំពោះបងប្អូនដែលស្រឡាញ់និងគាំទ្រនៅផ្នែកតន្ត្រីនេះជាពិសេសអកដងបាទសូមអរគុណបាទកុំភ្លេចចុច like subscribe និងដាក់រូបបណ្ដឹងដើម្បីទទួលបានវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ